ជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់បុនលី podcaster KH បាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមធ្វើការបើកប្រអប់អំពី Xiaomi Redmi 9T បាទអញ្ចឹងនេះគឺជាទូរស័ព្ទដ៏មានតម្លៃធូរថ្លៃមែនទែនចេញពីក្រុមហ៊ុន Xiaomi បាទអញ្ចឹងខ្ទង់ 100 ជាងបាទអញ្ចឹងយើងចង់ដឹងថាតើមានអ្វីខ្លះដែលពិសេស នៅក្នុង Xiaomi Redmi 9T មួយនេះហើយយើងក៏មើលទៅលើរូបរាងពួកវាខ្លះៗផងដែរមុននឹងខ្ញុំចាប់ផ្ដើមចង់ប្រាប់បងប្អូនផងដែរថាវីដេអូរបស់ខ្ញុំត្រូវបានឧបត្ថម្ភដោយហាងលក់ទូរស័ព្ទដៃ Apple Gold 3 បើសិនជាបងប្អូនទាំងអស់គ្នាដែលកំពុងតែរកមើលទូរស័ព្ទនោះជាពិសេសបងប្អូនចង់បានផលិតផលពួក Apple តែម្ដងបងប្អូនអាចធ្វើការបង់រំលោះជាមួយនឹងហាងសុតតែម្ដងពិតជាពិសេសមែនទែនរាល់ iPhone ទាំងអស់ដែលមាននៅ Apple Gold 3ហើយក៏មានសេវាកម្មធានាយ៉ាងល្អត្រឹមត្រូវផងដែរបើអញ្ចឹងកុំភ្លេចឆែក Apple Gold 3បើសិនជាបងប្អូនកំពុងតែរកមើលទូរស័ព្ទប្រដិតមួយចេញពីក្រុមហ៊ុន Apple បើអញ្ចឹងយើងចាប់ផ្ដើមធ្វើការបើកប្រអប់អំពី Xiaomi Redmi 9T មួយនេះបើអញ្ចឹងនេះគឺជា specification ពួកវាខ្លះៗនៅខាងក្រៅណាបើអញ្ចឹងមានទំហំថ្ម 6000 mAh បើអញ្ចឹងឈ្មោះពួកវានឹងគឺ Xiaomi brand Xiaomi Redmi 9T បើអញ្ចឹងខាងនេះទៀត ខាងក្រោមនេះក៏ដាក់ថា with easy access to Google app that you use the most បើអញ្ចឹងមិនដឹងថានេះជា version ចិនឬក៏ជា version global ទេ បើអញ្ចឹងយើងនឹងធ្វើការបើកប្រអប់ទាំងអស់គ្នា អូខេ បើអញ្ចឹងកុំឲ្យខាតពេលយូរ យើងវះវាយកតែម្ដងទៅ 1 2 3 អូខេ បើអញ្ចឹងយើងធ្វើការបក plastic ចេញសិនមក អូខេ បើអញ្ចឹងដបងគេនឹងបងប្អូនប្រហែលជាឃើញសំបុត្រ ណៃ នោម ឧបករណ៍ចាក់ SIM ហើយយើងមានសំបុត្រ ណៃ នោម មួយចំនួន អូ មានស្រោមទៀតណា ស្រោមការពារទៀត អូខេ ហើយក្នុងនេះគឺជាទូរស័ព្ទនឹងឯងទាំងអស់គ្នាបាទនេះគឺជារូបពួកវាបើគេនេះ purple blue ហ៎ហើយខាងក្នុងនេះទៀតនៅមានទៀតណាខ្សែសាចេញពី USB A មកកាន់ USB C power brick ប្រមាណ watt ចេះចាំមើលសិនណាប្រហែលជា 18 watt បាទអញ្ចឹងនេះគឺជារបស់ដែលបងប្អូនទទួលបានបើសិនជាបងប្អូនធ្វើការទិញ Xiaomi Redmi 9T មួយនេះបាទអញ្ចឹងយើងបានទូរស័ព្ទមួយសាំងសាក់មកក្ប្លេ ហើយនឹងមជុលចាក់ស៊ីមតែប៉ុណ្្នឹងណាហើយខ្ញុំចង់ឲ្យបងប្អូនមើលទៅលើលក្ខណៈសម្បត្តិរបស់វាមួយចំនួនសិន បាទអញ្ចឹងខាងនេះ យើងមាន 48 megapixel AI quad camera បាទអញ្ចឹងមេន sensor របស់វានឹងគឺ 48 megapixel ហើយមាន ultra wide angle lens ទៀត បាទអញ្ចឹងមានទំហំ 6000 mAh ហើយ charge cycling battery 18 watt fast charge នឹងឯង Qualcomm Snapdragon 662 បាទទំហំ ecran ប៉ុណ្ណេះណា បាទអញ្ចឹងគឺ 6. 53 inch full HD plus okay dual speaker ទៀត that's nice okay បាទអញ្ចឹងខ្ញុំសូមបកប្រអប់ឲ្យចេញសិនពណ៌ពិតជាស្អាតមែនទែនសម្រាប់បងប្អូនដែលជាអ្នកចូលចិត្តពណ៌ឆើតឆាយបន្តិចណាបាទអញ្ចឹងខ្ញុំគិតថាវាជាពណ៌ដ៏ស្រស់ស្អាតសម្រាប់បងប្អូនបាទអញ្ចឹងខ្ញុំសូមបកអា plastic នេះខាងក្រៅសិនប៊ូមណាបាទអញ្ចឹងយើងលើកមើលមើលបាទអញ្ចឹងខាងមុខនេះយើងឃើញថាមាន screen protector មួយដែរពិតជាល្អមែនទែនទូរស័ព្ទតម្លៃ 100 ជាង ឲ្យស្រោមការពារមួយឲ្យ screen protector រួចរាល់ក្នុងប្រអប់ផងតែម្ដងពិតជាស្អាតមែនទែនបាទអញ្ចឹងនេះគឺជារូបរាងពួកវាបាទអញ្ចឹងខាងក្រៅនេះមានកាមេរ៉ា 4 គ្រាប់ហើយមាន sensor ពួកវានឹងមានទំហំ 48 megapixel យ៉ាងណាយ៉ាងណីយើងនឹងធ្វើការលម្អិតនៅក្នុង video review ពេញអំពី Xiaomi Redmi 9T មួយនេះបាទអញ្ចឹងយើងឃើញថាមានកាមេរ៉ា 4 គ្រាប់នៅខាងក្រោយ ហើយខាងនេះមាន brand Redmi បាទអញ្ចឹងធំមើលទៅឃើញធំម្យ៉ាងដែរណា ហើយខាងមុខនេះសូមបើកសិន បាទអញ្ចឹងតើវាយ៉ាងម៉េចយ៉ាងម៉ារត់ជាមួយនឹងណា MIUI Global ឬក៏ MIUI China អញ្ចឹងទៅយើងនៅចាំមើលទាំងអស់គ្នាហើយកន្លែងដាក់ SIM គឺខាងណាអញ្ចឹងយើងមើលស៊ីម 1 ឬក៏ SIM 2 បាទដាក់បាន SIM 2 ហើយថែម memory card បានទៀតខាងក្រៅនេះមានរុញ USB C ដើម្បីធ្វើការសាខាងនេះគឺមានកន្លែងនេះបងប្អូនគេហៅថា fingerprint scanner double as the power button ហើយខាងលើនេះគឺជាប៊ូតុងបន្ថយតាមសំឡេងហើយខាងលើនេះមានរុញដុតកាស speaker មួយទៀត microphone នេះគឺ earpiece នេះ microphone សំទោសផងមិញខ្ញុំនិយាយច្រឡំណាបាទហើយនេះគឺមាន OI blaster មកទៅសម្រាប់ធ្វើការ remote control ទៅលើនេះ infrared scanner បងប្អូន infrared sensor អញ្ចឹងខ្ញុំសូមនិចទៅមុខសិនបាទអញ្ចឹងខ្ញុំសូមធ្វើការ set up ទូរស័ព្ទ សិនបាទអញ្ចឹងខ្ញុំ set up ចប់ខ្ញុំនឹងជួបបងប្អូនបន្តិចទៀតនេះអូខេអញ្ចឹងខ្ញុំបានធ្វើការ set up រួចរាល់ហើយអ្នកទាំងអស់គ្នាបាទអញ្ចឹងនេះគឺជា UI របស់ Xiaomi Redmi 9T មួយនេះ
បាទអញ្ចឹងអេក្រង់ប្រភេទដូចខ្ញុំបាននិយាយមកអញ្ចឹងគឺវាប្រើបច្ចេកវិទ្យាអេក្រង់ IPS LCD វា Full HD Plus ហើយអេក្រង់ប្រភេទហ្នឹងមានទំហំ 6.5 inch បាទអញ្ចឹងគឺពិតជាល្អមែនទែនសម្រាប់ទឹកលុយប៉ុណ្ណាណាបើសិនជាបងប្អូនធៀបជាមួយនឹងទូរស័ព្ទផ្សេងវិញតម្លៃ100ជើងហ្នឹងទូរស័ព្ទខ្លះប្រហែលជាបានត្រឹមតែ 720p ទេបាទអញ្ចឹងអេក្រង់វាគឺអូខេតែម្ដងបាទវាមិនល្អពេកទេប៉ុន្តែទទួលយកបានណាបាទអញ្ចឹងកែមខាងគៀនខាងស្ដាំហ្នឹងក៏មិនសូវធំប៉ុន្មានដែរមកល្មមបងប្អូនបើសិនជាខ្ញុំធៀបជាមួយនឹង Poco M3 វិញបាទអញ្ចឹងកែមពីហ្នឹងតិចតូចជាង Poco M3 តិចផងបើសិនជាយើងមើលគេហៅកែម bezel វាខាងលើខាងក្រោមណាខាងឆ្វេងខាងស្ដាំអីចឹងទៅបាទអញ្ចឹងទៅលើ UI ពវេវារត់ជាមួយនឹង MIUI អ្នកទាំងអស់គ្នាបាទអញ្ចឹងគឺល្អមែនទែនហើយវាមាន water drop waterfall display waterfall water drop បាទអញ្ចឹងឥឡូវសូមឲ្យបងប្អូនមើលទៅលើលក្ខណៈសម្បត្តិវាតិចតួចសិនបាទអញ្ចឹងវារត់ជាមួយនឹង MIUI ដូចខ្ញុំបាននិយាយមកអញ្ចឹងហើយឥឡូវហ្នឹងវាអាប់ដេតទៀតផងបាទអញ្ចឹងវាអាប់ដេតទៅ MIUI 12.0 ណាណាបាទអញ្ចឹង 12.0.4 បាទអញ្ចឹងយើងអាចធ្វើការអាប់ដេតបានបើសិនជាបងប្អូនចង់អូ 6 GB of RAM វ៉ាវពិតជាល្អមែនទែនបងប្អូនទាំងអស់គ្នាបាទអញ្ចឹងបើសិនពវេហ្នឹងគឺពពួក Snapdragon 662បាទរត់ជាមួយនឹង Android 10បាទអញ្ចឹង memory ពវេហ្នឹងគឺ 128GB បាទអញ្ចឹងទៅលើរូបរាងពវេទូទៅយើងឃើញថាវាពិតជាមានរូបរាងស្អាតស្អាតគួរបើបាទអញ្ចឹងទាំងពណ៌ពវេក៏ដោយទាំងអេក្រង់ពវេនៅខាងមុខក៏ដោយបាទអញ្ចឹងវាមានលក្ខណៈ smooth ជាង Poco M3 ទៀតបើសិនជាតាមទឹកដៃបើសិនជាតាមអារម្មណ៍របស់ខ្ញុំណាបាទអញ្ចឹងខ្ញុំធ្លាប់បានធ្វើការ review Poco M3 ដែរបាទអញ្ចឹងវា spec ប្រហែលគ្នាទេប៉ុន្តែខ្ញុំឃើញថា Redmi 9 T មួយនេះមានលក្ខណៈប្រសើរជាងបន្តិចដោយសារតែវាមាន RAM 6GB មើលទៅដូចបងប្អូនបានមើលឃើញអញ្ចឹងការបាត់បើកកម្មវិធីពី App 1ទៅ App 1ហ្នឹងឃើញថាមានលក្ខណៈ response បានល្អមែនទែនបាទអញ្ចឹងសម្រាប់បងប្អូនដែលមានលុយស្ដើងត្រឹម100ជាងអញ្ចឹងណាបាទអញ្ចឹងបងប្អូនអាចធ្វើការពិចារណាបានហើយនេះគឺជា version international ខ្ញុំភ្លេចប្រាប់មិញណាបាទអញ្ចឹងយើងមាន Google service pre install នៅក្នុងនឹងតែម្ដងបងប្អូនមើលឃើញហើយ YouTube Gmail ណា YouTube Music Google Photo អញ្ចឹងទៅពិតជាល្អមែនទែនបងប្អូនទាំងអស់គ្នាបាទអញ្ចឹងយើងបានទូរស័ព្ទ100ជាងហើយរូបរាងស្អាតប៉ុណ្ណឹងណាអញ្ចឹងនេះគឺជាវីដេអូបើកប្រអប់របស់ខ្ញុំទៅលើ Xiaomi Redmi 9T មួយនេះបាទអញ្ចឹងពេលខ្លះវីដេអូបើកប្រអប់ក៏ជាវីដេអូមួយដែលបងប្អូនគួរតែមើលដែរបាទអញ្ចឹងក្រែងលោកបងប្អូនចង់ដឹងថាតើនៅក្នុងនឹងមានអ្វីខ្លះជួនកាលទៅបងប្អូនទិញពីហាងនេះគេដកនេះគេដកនោះយើងក៏ដឹងទេបាទអញ្ចឹងវីដេអូបើកប្រអប់អាចជួយបងប្អូនបានបាទអញ្ចឹងមានតែប៉ុណ្្នឹងទេនៅក្នុងវីដេអូនេះហើយបើសិនជាមានសំណួរអីពាក់ព័ន្ធទៅនឹងទូរស័ព្ទ Xiaomi Redmi 9T មួយនេះបងប្អូនអាចតលាក់ជា comment នៅខាងក្រោមបានខ្ញុំនឹងធ្វើការឆ្លើយជាសំណួរជូនណាហើយបើសិនជាចង់តាមដានជាមួយខ្ញុំចំពោះវីដេអូនៅពេលអនាគតទៀតនោះបាទអញ្ចឹងបងប្អូនអាចធ្វើការចុច Subscribe បានបាទ Share ទៅកាន់បងប្អូនយើងដើម្បីឲ្យបងប្អូនយើងជ្រាបអំពីព័ត៌មានបច្ចេកវិទ្យាផងបាទអញ្ចឹងពេលនេះខ្ញុំបាទប៊ុនលី Podcaster KH សូមគិតជម្រាបលីបងប្អូនទាំងអស់គ្នាប៉ុណ្្នឹងសិន Bye bye.